ណាថ្ងៃគុំលោកម្ចាស់គ្រូតណាចង់សួរមួយដែរតកតងទៅនឹងរឿងដូចលោកម្ចាស់គ្រូមានថេរដីកាថាពេលចូលព្រៃចូលអីតកតងនឹងការផ្សាយមេត្តាចិត្តតណាធ្លាប់ទៅចការទៅអីចឹងកណាខ្លាចពោះខ្លាចអីចឹងកណាតែងតែនិយាយថាអឺឯងដើរផ្លូវសេឯងដើរផ្លូវសេអញចង់ជួបឯងតែឯងក៏មិនចង់ជួបអញដែរនិយាយភាសាធម្មតាតាមក្នុងចិត្តកណាអញ្ចឹងយើងកុំជួបគ្នាបែកផ្លូវគ្នារៀងរៀងខ្លួនទៅសុខរៀងខ្លួនចុះតើការគិតហ្នឹងគឺចាត់ចាត់ជាការផ្សាយមេត្តាចិត្តឬមើលគ្រាន់ជាការខ្លាចរអាឬក៏យ៉ាងម៉េចដែរលោកម្ចាស់គ្រូកណាអត់ទាន់ច្បាស់ក្នុងចិត្តមួយហ្នឹងលោកម្ចាស់គ្រូអានឹងចង្ការជាការខ្លាចបើយើងចេះតែថាតែទេហ្នឹងមេត្តាចិត្តមានន័យថាតែយើងពោលហើយចិត្តរបស់យើងមិនអោនទៅសัพសัตว์ទាំងអស់ហ្នឹងកុំឲ្យមានពីវិធីនឹងគ្នាហ្នឹងហើយតែយើងមើលតាមការសោតសัพពេបាណាសัพពេបាណាអវេរិហន្តុអវេរិហន្តុណាសัพសัตว์ទាំងឡាយដែលមានជីវិតហ្នឹងសូមកុំឲ្យមានពេលវេលាជាមួយនឹងគ្នាហ្នឹងហើយអញ្ចឹងឲ្យសពសត្វទាំងអស់ហ្នឹងកុំឲ្យមានពេលវេលាជាមួយនឹងគ្នាដែលការបៀតកបៀងគ្នាទៅវិញទៅមកហ្នឹងអញ្ចឹងចិត្តរបស់យើងក៏ចង់ឲ្យគេបានសុខដោយការមិនបៀតបៀនគេហ្នឹងហើយហើយក៏ចិត្តហ្នឹងមិនឲ្យគេហ្នឹងមកបៀតបៀនយើងប៉ិនសំខាន់មិនមែនចង់ឲ្យគេមិនបៀតបៀនយើងទេចិត្តរបស់យើងវាមានមានហើយប៉ិនសំខាន់យើងកុំបៀតបៀនគេអានេះដែលត្រូវចម្រើនមេត្តាហ្នឹងមិនមែនចង់ឲ្យគេមិនឲ្យមកស្អប់យើងទេណាដែលយើងរៀនពីការផ្សាយមេត្តាហ្នឹងមិនមែនមានន័យថាក្នុងគំនិតយើងហ្នឹងចង់ឲ្យគេមិនស្អប់យើងទេតែធ្វើចិត្តរបស់យើងកុំឲ្យទៅស្អប់គេហើយអាហ្នឹងគឺជាទិសដៅនៃការផ្សាយមេត្តាហ្នឹងគឺផ្សាយសេចក្តីសុខរបស់យើងទៅកាន់គេមិនមែនចង់ឲ្យគេផ្ដាល់សេចក្តីសុខមកឲ្យយើងទេអាណាបើយើងគិតថាចង់ឲ្យគេមកផ្ដាល់សេចក្តីសុខឲ្យយើងអាហ្នឹងជាលោភៈចង់បានអីពីគេវិញចង់បានសុខពីគេឲ្យមកយើងវិញអាហ្នឹងគឺមិនមែនជាមេត្តាទេអាហ្នឹងលោភៈហ្នឹងអញ្ចឹងយើងមើលចិត្តរបស់យើងគឺហើយនៅក្នុងការសោតដូចជានៅក្នុងវិរូបខេបេដកលេខ11ព្រះសម្មាសម្ពុទ្ធសម្ដែងព្រះសង្ឃក៏ចំណាំសូត្រវិរូបខេមេមេតាំងមេតាំងរាបតេមេមេមេតាំងចាក់ព្យាបតេរោតអបាតកេហឹងសិណាវិអាចតបតោហឹងសិឬក៏ពហុបតោណាសត្វអបាតកេគឺសត្វឥតជើងគ្វិបតេនិយាយខ្មែរតែសត្វឥតជើងកុំបៀតបៀនអាត្មាអញឡើយហ្នឹងគឺលោកឲ្យសោតដែរតែក្នុងចិត្តហ្នឹងសោតដោយមេត្តាណាប៉ុន្តែអាចពោលថាបានប៉ុន្តែនៅក្នុងន័យហ្នឹងគឺយើងផ្សាយមេត្តាអាចនិយាយចឹងបានសត្វអាហ្នឹងមកវគ្គទៅថាសត្វឥតជើងក៏មានបៀនអាត្មាអញឡើយសត្វជើង2ក៏មានបៀនអាត្មាអញឡើយសត្វជើង4ក៏មានបៀនអាត្មាអញឡើយសត្វជើងច្រើនក៏មានបៀនអាត្មាអញឡើយបានបន្តទៅទៀតហ្នឹងគឺគិតថាសត្វឥតជើងចូលជាសម្លាញ់របស់អាត្មាអញសត្វជើង2ចូលជាសម្លាញ់របស់អាត្មាអញសត្វជើង4ចូលជាសម្លាញ់របស់អាត្មាអញ
សត្វជើងច្រើនចូលជាសម្លាញ់របស់ខ្មែរអញណាខាងលើហ្នឹងគឺនិយាយថាកំបៀតបៀនហើយខាងក្រោមគឺក្នុងនៃបញ្ជាក់មួយទៀតថាអ្នកដែលមិនបៀតបៀនហ្នឹងគឺចូលឲ្យអ្នកទាំងអស់ហ្នឹងឲ្យសត្វទាំងអស់ហ្នឹងសត្វឥតជើងគឺមានពោះមានអីជាដើមហ្នឹងកណាយល់រឿងខ្លួនអរគុណព្រះអង្គគ្រូកណាទៅនឹងចេះតែខ្លាចជួបទី1កណាមានចិត្តច្បាស់ថាកណាអត់បៀតបៀនសត្វទាំងអស់ហ្នឹងទេឲ្យចេញហើយប៉ុន្តែអាចិត្តមួយទៀតដែលគិតថាខ្លាចហ្នឹងវាហាក់បីដូចជាលោកភៈដូចលោកម្ចាស់គ្រូពយល់មិញអញ្ចឹងលោកម្ចាស់គ្រូហ្នឹងឯងកណាបានច្បាស់ទៅឯងអរគុណហ្នឹងហ្នឹងអញ្ចឹងគឺវាគិតកន្លែងហ្នឹងអញ្ចឹងទៅគិតដល់ការរាប់អានអញ្ចឹងឲ្យសត្វទាំងអស់ហ្នឹងគឺចូលជាសម្លាញ់ណាចូលជាមិត្តរបស់យើងអញ្ចឹងអញ្ចឹងយើងគិតទៅគិតដល់មេត្តាចិត្តរបៀបនេះគឺសត្វទាំងឡាយហ្នឹងមិនបៀតបៀនយើងទេហ្នឹងចូលទៅក្នុងព្រៃក្នុងអីគឺលោកឲ្យសោតកន្លែងហ្នឹង